ខ្មុំតូចជាប្រភេទខ្លាឃ្មុំដែលមានមាឌតូចជាងគេនៅលើពិភពលោកមានទម្ងន់ពី27ទៅ25គីឡូក្រាមខ្លាឃ្មុំតូចឈ្មោះអង់គ្លេស Sunbear ឈ្មោះវិទ្យាសាស្ត្រ Helactos malayanus ខ្លាឃ្មុំតូចជាប្រភេទខ្លាឃ្មុំដែលមានមាឌតូចជាងគេនៅលើពិភពលោកមានទម្ងន់ពី27ទៅ25គីឡូក្រាមនេះបើយោងតាមការបញ្ជាក់ពីលោក Ned Petra រដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងបរិស្ថានបានឲ្យដឹងនៅព្រឹកថ្ងៃសៅរ៍ទី3ខែធ្នូឆ្នាំ2022លោក Ned Petra បានបញ្ជាក់បន្ថែមថាខ្លាឃ្មុំតូចដងខ្លួនគ្របដណ្ដប់ដោយរោមខ្លីក្រាស់ពណ៌ខ្មៅរលោងលើកលែងតែផ្ទៃមុខមានរងពណ៌សនិងឆ្នូតពណ៌លឿងរាងអក្សរ U វាជាសត្វដែលអាចរស់នៅតាមព្រៃស្រោងព្រៃពាក់កណ្ដាលស្រោងប្រភេទចំណីរបស់វារួមមានសត្វល្អិតផ្លែឈើរុក្ខជាតិឃ្មុំព្រួតម្រោមនិងពពួកសត្វកកេរព្រមទាំងសត្វស្លាបដូចជាមាន់ព្រៃជាដើមលោកអ្នកនាំពាក្យរូបនេះបានថ្លែងបន្តថារបាយសត្វខ្លាឃ្មុំតូចមានជាមធ្យមនៅភូមិភាគឦសាននិរតីនិងភូមិភាគខាងជើងនៃប្រទេសកម្ពុជាខ្លាឃ្មុំតូចជាប្រភេទសត្វមានដោយកម្រនៅកម្ពុជានិងត្រូវបានចុះក្នុងបញ្ជីក្រហម IUCN និងប្រភេទងាយរងគ្រោះថ្នាក់ VU